Boys Kids Cambodia រដូវកាលទី2វគ្គ Live Show គណៈអធិបតីជាទីគោរពប្រិមត្តទស្សនិកជនជាទីមេត្រីឥឡូវនេះគឺការបង្ហាញសមត្ថភាពរួមគ្នាថតនៅលើធីមសូវ៉ាដូច្នេះលោកអ្នកនឹងបានឃើញការបកស្រាយបទចម្រៀងពីខូចសុវត្ថិជាមួយនឹងបេក្ខជនបេក្ខនារី2រូបផ្សេងទៀតគឺយុនតលាជាមួយនឹងយ៉ាងច័ន្ទរតនានេះជាខូចសុវត្ថិនឹងកូនក្រុមរបស់គាត់គឺកុមារាយុនតលានិងកុមារីយ៉ាងច័ន្ទរតនាពួកគេត្រូវច្រៀងចម្រៀងមួយបទរួមគ្នា Voice to Cambodia រដូវកាលទី2វគ្គផ្ដាច់ព្រួតI'm not afraid to die.
សៀលលើច្រាដូចដុតវាហារោសៀលទេណាអរាបងរែងសៃមកម្ដងម្ដងនួនអងបងអូនណាអូសៀលម្ដងម្ដងនួនអងបងអូនណាអូសៀលម្ដងម្ដងនួនអងអូនណាបងណាអរគុណសម្រាប់សម្ដែងបាទជួយទៅដល់ធីមសវ័តមួយសួរពូចា៎ឡើងមកទេជុំមិនបានជម្រាបសួរពូវិញទៅមិញពីពីមិញដល់ពីមិញដល់វិញក្រោយមកខ្ញុំឃើញដល់ខាងនេះមិញខំលេងឈុតបឆាប៉ុណ្ណឹងឯងនៅជម្រាបសួរពូទៀតហើយបើសិនជាមួយទៀតមិនបាច់ប្រាប់ថាធីមសវ័តក៏ដឹងដែរចា៎ឥឡូវសូមលើកជើងស្ដាំមកខាងមុខទាំងអស់គ្នាជើងស្ដាំជើងស្ដាំដល់ហើយហើយសុំកវីចាធីមសវ័តអរគុណច្រើនឥឡូវនេះខោតផ្ទាល់បងសវ័តអារម្មណ៍យ៉ាងម៉េចដែរនៅពេលដែលបានច្រៀងជាមួយនឹងកូនក្រុមក្នុងវគ្គផ្ដាច់ព្រ័ត្រខ្ញុំពិតជាសប្បាយចិត្តព្រោះថ្ងៃនេះខ្ញុំបានបំពេញនូវកាតព្វកិច្ចមួយហើយកាតព្វកិច្ចនេះខ្ញុំពុះពេញទៅដោយមានចិត្តសប្បាយព្រោះខ្ញុំមានមោទនភាពនឹងបានឃើញក្មួយក្មួយទាំងអស់ដែលបានមានសមត្ថភាពមកឡើងលើឆាកនេះហើយខ្ញុំពិតជាមិនដឹងថាចង់និយាយអីឲ្យវាបានធំធើច្រើនគួររំភើបពេកដោយសារតែសមត្ថភាពនិងទេពកោសល្យរបស់បងប្អូនគឺបានល្អបាទគឺបានល្អអញ្ចឹងខ្ញុំចង់ឃើញបងប្អូនក៏មកកម្ពុជាយើងគឺបានល្អទទួលនៅជ័យលាភីមួយល្អទទួលនៅការស្ងើចសរសើរពីបណ្ដាប្រទេសរបស់យើងក៏ដូចជាពិភពលោកបានមើលឃើញនឹង The Voice Kids ទាំងអស់គ្នាអរគុណច្រើនអរគុណចា៎អរគុណច្រើនអញ្ចឹងអាចសម្រាប់បានគួយហ្នឹងហើយអរគុណដល់ខូចសវ័តដូចគ្នាបាទសូមសំឡេងអបអរសាទរខ្លាំងៗដល់អ្នកគ្នាម្ដងទៀតបាទThe Voice Kids Cambodia រដូវកាលទី2វគ្គ Live Show